ចាបងប្អូនព្រឹកនេះសូមបង្វែរអារម្មណ៍បងប្អូនចាបន្តិចហ្នឹងហើយបងប្អូនចង់ឲ្យបងប្អូនមកមើលទ្រុងកែបហ្នឹងហើយនេះអស់អាលីងហើយបងប្អូនហើយចាលក់អស់ហើយបងប្អូនលក់អស់ហើយលក់អស់គ្រប់ទ្រុងហើយហើយឲ្យបងប្អូនកុំឆ្ងល់ថាបើលក់អស់ហើយមិនបានមិនចិញ្ចឹមទៀតអញ្ចឹងណាមិនបានមិនដាក់ចិញ្ចឹមទៀតអញ្ចឹងណាចាបងប្អូនគឺថាអត់តាន់ប្រកាសតាក់ទៀតទេបងប្អូនចានេះកន្លែងចិញ្ចឹមរបស់ខ្ញុំចាព្រោះអីយើងខែនេះវាត្រជាក់អញ្ចឹងទៅយើងប្រកាសទៅវាចា អារស់ហ្នឹងវាអាចនឹងតិចជាងស្លាប់ចឹងណាបងប្អូនចានេះនៅសល់តែមួយទ្រុងទៀតណាបងប្អូនចាជាមួយខ្ញុំទៅឈោខាងនោះកុំឲ្យបងប្អូនពិបាកមើលនេះបាននេះហ្នឹងហើយហើយនៅសល់មួយទ្រុងនេះក៏ចាល្មមលក់ទៀតដែរល្មមញ៉ាំហើយបងប្អូនចាហ្នឹងហើយអាប្រហែលមុននោះគឺខ្ញុំមកបានផុសចាឲ្យបងប្អូនបានដឹងថាអង្កែបហ្នឹងល្មមញ៉ាំល្មមចាប់នៅអីចឹងណាចាពូឌីសៃទីសាមួយមកយកអស់បងប្អូនចាហើយឥឡូវនៅសល់ប៉ុណ្នេះគឺ ទៅតែទៅតែធំទៅតែល្មមចាប់អញ្ចឹងក៏ខ្ញុំផុសខ្លែងលោកបងប្អូនយើងចាចង់ញ៉ាំបន្តិចបន្តួចអីអញ្ចឹងណាចាអាចអឺតាក់តងឬក៏ចូល chat បានបងប្អូនចាតម្លៃគឺក្រោមទីផ្សារទេបងប្អូនចាគឺថាលក់ឲ្យបងប្អូនយើងគឺតម្លៃអត់ដូចទីផ្សារទេបងប្អូនចាហើយបងប្អូនចូល chat ក៏បានចាបងប្អូនមកដល់ផ្ទាល់ក៏បានស្រឡាញ់មួយណាចាប់មួយនឹងអញ្ចឹងណាបងប្អូនចាពេញចិត្តមេក៏បានពេញចិត្តឈ្មោលក៏បានចាគឺពេញមែនតើនេះនេះនេះពេញហូបឲ្យបងប្អូនចា ចង់បានតូចតូចចង់បានធំធំអញ្ចឹងណាបងប្អូនចានេះអូយឡើងកបិចកប៊ុចអញ្ចឹងណាបងប្អូននេះបងប្អូនចង់ញ៉ាំចាឬក៏ចង់លក់ចាចង់លក់តអញ្ចឹងណាចាអាចចូល chat ក៏បានមកដល់ផ្ទះក៏បានផ្ទះនឹងខ្ញុំមកខាត់បៃលិនចាខ្ញុំ